សួស្តីទាំងអស់គ្នាខ្ញុំខាលទ្ធផលការប្រឡងមធ្យមសិក្សាទុតិយភូមិបានចេញកាលពីប្រហែលថ្ងៃមុនហើយនៅក្នុងនោះយើងបានឃើញថាមានបងប្អូនជាច្រើនដែលពួកគាត់បានបាក់ទឹកចិត្តដោយសារតែលទ្ធផលប្រឡងអត់ដូចអ្វីដែលពួកគាត់រំពឹងទុកឬក៏ពួកគាត់បានធ្លាក់ហើយករណីមួយដែលគេនិយាយជាច្រើននៅលើ Facebook គឺករណីបងស្រីម្នាក់ដែលគាត់បានសម្លាប់ខ្លួនដោយសារតែគាត់បានប្រឡងធ្លាក់ប៉ុន្តែមានប្រភពមួយចំនួនបាននិយាយថាគាត់បាននិយាយក្រោយពេលគាត់សម្លាប់ខ្លួនហើយមានមនុស្សជាច្រើនបានបន្ទោសនឹងស្ដីឲ្យគាត់ទាំងដែលគាត់បានសម្លាប់ខ្លួនហើយប៉ុន្តែនេះគឺជាអ្វីដែលកើតឡើងយ៉ាងញឹកញាប់នៅពេលដែលមានករណីសម្លាប់ខ្លួនយើងមិនត្រឹមតែមិនអាណិតនឹងឲ្យតម្លៃជនរងគ្រោះទេប៉ុន្តែថែមទាំងស្ដីបន្ទោសឲ្យពេលខ្លះប្រមាថដល់គាត់ទៀតដោយនិយាយថាបើសិនបើចង់ស្លាប់មិនឲ្យស្លាប់ទៅការមានអារម្មណ៍ចង់សម្លាប់ខ្លួនមិនមែនជាឫសគល់នៃបញ្ហាទេប៉ុន្តែវាគ្រាន់តែជារោគសញ្ញាទេមនុស្សសុកមិនមែនចង់ស្លាប់ខ្លួនទេពួកគាត់គឺសិតតែមានមូលហេតុនិងបញ្ហាអ្វីមួយឯងទើបឈានដល់ការចង់សម្លាប់ខ្លួនប៉ុន្តែយើងអត់ព្យាយាមស្វែងយល់ពីពួកគាត់ទេថែមទាំងជន់ពលិចបន្ថែមទៀតតើការស្ដីបន្ទោសអ្នកដែលបានសម្លាប់ខ្លួននិងអ្នកដែលមានបំណងចង់សម្លាប់ខ្លួនបានអីមកវិញក្នុងមួយឆ្នាំមានមនុស្ស80,000នាក់ដែលស្លាប់ដោយសារតែការសម្លាប់ខ្លួនគឺម្នាក់រាល់40វិនាទីហើយនៅក្នុងប្រទេសខ្មែរយើងមានមនុស្សពី10ទៅ15នាក់ដែលស្លាប់ដោយសារតែការសម្លាប់ខ្លួនក្នុងចំណោមមនុស្ស10,000នាក់មានមូលហេតុចម្បងមួយចំនួនដែលធ្វើឲ្យមនុស្សម្នាក់ចង់សម្លាប់ខ្លួនវាអាចមកពីហិង្សាក្នុងគ្រួសារការបៀតបៀនផ្លូវភេទការធ្វើបាបឬក៏ការបូលីពីអ្នកដទៃហើយជាពិសេសគឺបញ្ហាសុខភាពផ្លូវចិត្តដូចខ្ញុំបាននិយាយនៅក្នុងវីដេអូជំងឺបាក់ទឹកចិត្តអញ្ចឹងបញ្ហាសុខភាពផ្លូវចិត្តគឺដូចបញ្ហាសុខភាពផ្លូវកាយអញ្ចឹងគឺត្រូវការការព្យាបាលយើងអត់នៅក្នុងខ្លួនគេអត់បានពាក់ស្បែកជើងគេយើងអត់ដឹងទេថាគេបានឆ្លងកាត់អីខ្លះខ្ញុំដឹងទេថាជីវិតម្នាក់គឺសិតតែមានការលំបាកអីប៉ុន្តែការទទួលយកការលំបាកនោះគឺខុសៗគ្នាពេលខ្លះអ្វីដែលយើងគិតថាទ្រាំបានមិនប្រកាសថាគេទ្រាំបានទេជាពិសេសនៅពេលដែលគាត់មានបញ្ហាជំងឺផ្លូវចិត្តដែលវាធ្វើឲ្យអារម្មណ៍របស់គាត់មិននឹងណហើយពេលខ្លះការដែលមានអារម្មណ៍ចង់សម្លាប់ខ្លួននឹងហើយគឺជារោគសញ្ញានៃជំងឺផ្លូវចិត្តប៉ុន្តែយើងអត់ព្យាយាមស្វែងរកឫសគល់នៃបញ្ហាទេយើងអត់ព្យាយាមមើលថាតើគាត់មានបញ្ហាជំងឺផ្លូវចិត្តដែលត្រូវការព្យាបាលឬគាត់មានបញ្ហានៅក្នុងជីវិតដែលត្រូវការដោះស្រាយគឺយើងដឹងតែដាក់ទោសថាបើសិនបើគាត់ចង់សម្លាប់ខ្លួនគឺសិតតែអាត្មានិយមនឹងមិនសមនឹងរស់មនុស្សម្នាក់ទម្រាំទៅដល់ដំណាក់កាលមួយដែលចង់បញ្ចប់ជីវិតខ្លួនឯងគឺមិនមែនឈឺចាប់ធម្មតាទេមនុស្សភាគច្រើនអត់ចង់ស្លាប់ទេគឺទាល់តែដល់ដំណាក់កាលមួយដែលគាត់គិតថាការស្លាប់វាប្រសើរជាងការរស់ទើបគាត់សម្រេចចិត្តសម្លាប់ខ្លួនឯងហើយការសម្លាប់ខ្លួនហ្នឹងក៏ពិបាកណាស់ដែរការលើកដៃយកថ្នាំទាំងដបយកមកដាក់ក្នុងមាត់ឬក៏ការលើកកបិតយកមកអាដៃមិនមែនជារឿងស្រួលឬក៏សប្បាយទេបើទោះជាគាត់ចង់សម្លាប់ខ្លួនដោយសារតែចំណាប់អារម្មណ៍ក៏យើងគួរគិតមកវិញដែរថាហេតុអីបានជាគាត់ចង់បានចំណាប់អារម្មណ៍ដល់ថ្នាក់ហ្នឹងពេលខ្លះដោយសារតែយើងស្ដីបន្ទោសគាត់ហ្នឹងហើយទៅធ្វើឲ្យគាត់ខ្លាចនឹងអត់ហ៊ានប្រាប់នៅពេលដែលគាត់មានបញ្ហាអីមួយឬក៏មានគំនិតចង់សម្លាប់ខ្លួនព្រោះគាត់ខ្លាចយើងស្ដីថាឲ្យគាត់ខ្ញុំនិយាយនេះមិនលើកទឹកចិត្តឲ្យទាំងអស់គ្នាទៅសម្លាប់ខ្លួនឬក៏គិតថាការសម្លាប់ខ្លួនជារឿងល្អទេការសម្លាប់ខ្លួនហ្នឹងគឺជាដំណោះស្រាយអចិន្ត្រៃយ៍ទៅលើបញ្ហាដែលគ្រាន់តែបដោះអាសន្ននេះខ្ញុំយល់ថាពេលខ្លះជីវិតពិបាកហើយពេលខ្លះក៏មានអារម្មណ៍ថាទ្រាំលែងបានទៀតអីនេះហើយបានជាអ្នកនៅជុំវិញខ្លួននឹងគ្រួសារដើរតួសំខាន់ណានៅពេលដែលដឹងឬសង្ស័យថាមានស្គាល់ណាគេដែលមានបំណងចង់សម្លាប់ខ្លួនណាអ្វីដែលសំខាន់ណាគឺកុំបន្ទោសនឹងស្ដីឲ្យគាត់កុំធ្វើឲ្យគាត់មានអារម្មណ៍កាន់តែខុសនិងកាន់តែពិបាកទៀតព្យាយាមស្វែងយល់ពីគាត់លួងលោមគាត់នៅជាមួយគាត់ខ្ញុំយល់ថាពេលដែលអ្នកដែលយើងស្រឡាញ់ចង់សម្លាប់ខ្លួនណាពេលខ្លះមានអារម្មណ៍ថាស្មុគស្មាញហើយពេលខ្លះមានអារម្មណ៍ថាខឹងប៉ុន្តែត្រូវចាំថាគាត់ត្រូវការយើងណាស់នៅពេលដែលគាត់មានអារម្មណ៍បែបនេះហើយបើសិនបើអាចគួរតែស្វែងរកជំនួយឲ្យគាត់ដូចជាជូនគាត់ទៅពេទ្យផ្លូវចិត្តជាដើមហើយសម្រាប់អ្នកដែលមានបំណងចង់សម្លាប់ខ្លួនណាកុំខ្លាចក្នុងការប្រាប់អ្នកដែលយើងស្រឡាញ់ព្រោះគាត់អាចជួយយើងបានយើងនឹងមិនមានអារម្មណ៍បែបហ្នឹងរហូតទេអារម្មណ៍យើងនឹងផ្លាស់ប្ដូរហើយអញ្ចឹងកុំធ្វើការសម្រេចចិត្តឲ្យមិនបានគិតគ្រប់ជ្រុងជ្រោយហើយបើនិយាយពីបញ្ហាសុខភាពផ្លូវចិត្តវិញដើម្បីស្វែងរកពេទ្យព្យាបាលផ្លូវចិត្តទាំងអស់គ្នាអាចសាកប្រើ app ថ្មីមួយដែលមានឈ្មោះថា Healthago ដែលនៅក្នុងនោះគឺមាន clinic និងមន្ទីរពេទ្យឯកទេសដែលអាចទុកចិត្តបានអញ្ចឹងគ្រាន់តែចូលទៅក្នុង app នោះហើយស្វែងរកពេទ្យដែលមានឯកទេសខាងសុខភាពផ្លូវចិត្តអរគុណដែលបានមើលហើយកុំភ្លេច like share និង comment ហើយដាក់ see first ផងតិចទៀតខ្ញុំបិណ្ឌទាំងអស់គ្នាបាយបាយ